lấy những chỗ mà đó chúng lại mùi tiết đây dừng vậy bật time pi lỡ snapshot hyper snap hay là hyper clone mùi tiết cứ hyper replication chứ hyper replication với cái technology mới đã most likely cứ với năngត្រូវបានប្រើប្រាស់នៅក្នុង DRDC environment នៅក្នុង data center និង disaster recovery zone environment នៅក្នុងនោះគេថាម៉េចhyper replication វាជា core technology វាគឺជា technology snow សម្រាប់ DR record disaster recovery ហើយនិង backup នៅកន្លែងហ្នឹងបានន័យថាវាអាចប្រើប្រាស់ដើម្បីទៅដោះស្រាយបញ្ហាផ្សេងៗទាក់ទងជាមួយនឹង backup ជាង function របស់ hyper replication មាន remote backup recovery ចាំបានន័យថាយើងមាន two storage system separate storage system ហើយយើងអាចធ្វើ data synchronization ដោយប្រើប្រាស់ hyper replication យើងអាចប្រាប់function របស់វាគឺយើងអាចជួយទៅឲ្យមានដល់ continuous service support ហើយយើងអាចប្រើប្រាស់វានៅក្នុង disaster recovery សម្រាប់ backup secondary site នៅក្នុង slide នេះគេពន្យល់យើងពី basic concept របស់ DR ហើយនិង backup ចឹងនៅពេលណាដែលយើងមាន hyper replication feature data center B គឺដំណើរការនៅក្នុង active standby mode ដូចខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាកាលពីដើមហើយបើសិនយើងប្រើប្រាស់ replication បានន័យថា data center យើង active standby បើយើងប្រើប្រាស់ hypermetro គឺ active ចឹងយើងនឹងនិយាយពី hypermetro technology នៅ slide ខាងមុខទៀតចឹងនៅក្នុងនេះគេ focus លើ active standby data center ចឹង active standby data center គឺយើងអាចប្រើប្រាស់ hyper replication ឬក៏ relevant technology ដើម្បី realize concept ហ្នឹងនៅក្នុង primary site គឺវាមាននៅក្នុង service បានន័យថា service គឺវា run នៅក្នុង primary site ឬក៏ DR ជានេះគឺជា primary site ឬក៏ data center ហើយនេះគឺជា secondary site ឬក៏ disaster recovery site ចឹងសម្រាប់ active standby disaster recovery បើសិនជាក្នុងករណីដែល data center A ហ្នឹងវា faulty វា down ដោយប្រការណាមួយ service នៅក្នុង data center B វានឹង automatically switch over ចឹងនិយាយទៅ data center B គ្រាន់តែដំណើរការដើម្បីទៅ backup data center A ទេប៉ុន្តែអត់មាន carry switch ទេនៅពេល data A ដំណើរការប៉ុន្តែបើសិនជា data នៅ data center A ហ្នឹងអត់ដំណើរការទេទើបវា take over switch នេះគឺជា hyper replication concept ចឹងនេះគឺជាសំណួរគេថាតើស្អីទៅជា hyper replication pair ស្អីទៅជា consistency group ស្អីទៅជា synchronization ស្អីទៅជា splitting ស្អីទៅជា secondary switchover ចឹងយើងនឹង discuss concept ទាំងអស់ហ្នឹងនៅ slide មុខទៀតជាទូទៅពេលណាដែលយើងធ្វើ hyper replication យើងត្រូវមាន pair ស្តៀងជាមួយនឹង clone ដែរបើនេះតែយើងត្រូវមាន source LAN ហើយយើងត្រូវមាន target LAN បើសិនជាយើងអត់មានអាពីរហ្នឹងទេយើងអាចធ្វើ replication រវាងនឹងពីរហ្នឹងបានទេព្រោះពេលណាដែលយើងចង់ធ្វើ replication លើអីមួយបើន័យថា copy data synchronization data ពីអីមួយយើងត្រូវតែមានរបស់ពីរឯងអូខេចឹងអាហ្នឹងបានយើងត្រូវបង្កើត pair មួយទៀតបើសិនជាយើងមាន LAN ច្រើនយើងអាចទាញវាចូល consistency group ដើម្បីធ្វើគេហៅ maintain relationship រវាង LAN ទាំងពីរហ្នឹងអាហ្នឹងគឺជា consistency group ដែលយើងនឹង talk មួយទៀតយើងមាន concept synchronization បានន័យថាម៉េចយើងអាច synchronize data between two LAN PDR ទៅ DC អញ្ចឹងទៅមួយទៀតបើយើងអាច split ដូចក្នុង clone អញ្ចឹងវាមាន relationship ឬក៏ association មួយគ្នាហើយក៏យើងអាច split វាបានដែរហើយយើងមាន function នៅក្នុង interface យើងអាចចុចដើម្បីធ្វើគេហៅ LAN switch over បានហើយយើងមាន data status ហើយនឹង writable secondary LAN យើងនឹង talk ទៅលើវាអញ្ចឹង face ចឹងនៅក្នុង faces ដើម្បី realize remote backup and recovery service data គឺវាត្រូវមាន step បែបហ្នឹងទី1ដើម្បី realize hyper replication feature គឺដំបូងបំផុតគឺយើងត្រូវបង្កើតយើងត្រូវ create hyper replication pair
cho như mình HyperReplication pair ban này tham you mean primary LAN you mean secondary LAN you ngay to data synchronization between primary LAN hay secondary LAN ok nên là step thứ 2 នេះបន្តមកទៀតបើសិនជាមាន faulty នៅក្នុង primary LAN ឧទាហរណ៍មាន faulty ចឹងនៅក្នុងហ្នឹងយើងអាចធ្វើ service switch over ចឹងវានឹងមានអាចធ្វើ data recovery ពី DR ទៅកាន់ DC វិញបានចឹងនេះគឺជា service ដែលយើងកំពុងតែនិយាយគ្នាមិញហ្នឹងនៅក្នុងហ្នឹងយើងបើកនេះគ្នាមើលមកឲ្យស្រួលនៅក្នុង data protection គឺមាន feature មួយឈ្មោះ remote replication ពេលយើងចុចលើ remote replication វាមានច្រើន feature ប៉ុន្តែស្អីដែលយើងយកមកនិយាយគឺ remote replication pair ពេលយើងចុច remote replication pair ហើយវាឲ្យយើង select primary LAN ហើយនឹង target LAN ដោយសារតែ feature ហ្នឹងវាត្រូវមានអីគេវាត្រូវមាន storage 2តែពេលអញ្ចឹងបានកន្លែងខ្លះវាបិទដោយសារយើងអត់ទាន់ធ្វើ remote storage អានេះនៅក្នុង slide យើងគេនិយាយពី feature នេះ synchronize split primary secondary switchover synchronized remote status អញ្ចឹងឥឡូវនៅក្នុង storage system គឺយើងមាន feature ហ្នឹងមែនយើងឃើញថាវាមាននៅក្នុង interface ដែលអាច click បានប៉ុន្តែឥឡូវយើងត្រូវយល់ពី concept របស់វាទីមួយគឺ normal បើសិនជា pair បានន័យថា HyperReplication pair វា normal ចាំន័យថា data synchronization between primary and secondary LAN គឺ complete successful អត់មានបញ្ហាទេមួយទៀតយើងមាន running status គឺ splitting បានន័យថាម៉េចបានន័យថាពីរនឹងពងបែកគ្នាពេលណាដែលវា split បានន័យថា data រវាង LAN ទាំងពីរហ្នឹងអត់ត្រូវបាន synchronize ទៀតទេមួយទៀត interrupted វាអាចមកពី link failure វាអាច link down ឬក៏ link bandwidth មិនគ្រប់អីចឹងទៅអញ្ចឹងវាអាច interrupt ដែរព្រោះយើងដឹងហើយថានៅក្នុង DR and DC environment វាត្រូវមាន link between អាពីរហ្នឹងវាអាចជា local loop ដែលយើងជួល ISP វាអាចជា internet វាអាចជា dark fiber អូខេចឹងបើសិនជាយើងប្រើ WAN connection ឬក៏ប្រើ internet ដើម្បីធ្វើ replication គឺវា most likely យើងនឹងជួប interrupted ដោយសារតែ bandwidth concern ឬក៏ latency ខ្ពស់ឬក៏ដាច់យ៉ាងនេះទៅវាអាច interrupt synchronization process មួយទៀត TB recovery ចានេះនៅក្នុងពេលដែលមាន fault កើតឡើង between a synchronization ហ្នឹងជាវាចេញ TB recovery មួយទៀត invalid កន្លែងហ្នឹងបានន័យថា synchronization គឺត្រូវបាន interrupt ហើយអញ្ចឹងជាទូទៅបើយើងជួបបញ្ហាកន្លែង invalid ហ្នឹងបានន័យថាវាមាន data inconsistency between LAN ពីរហ្នឹងហើយអញ្ចឹងយើងអាចចុច synchronization ដើម្បីឲ្យវាធ្វើ synchronization between source ហើយនឹង target LAN មួយទៀតយើងមាន status synchronizing បានន័យថាវាកំពុងតែ synchronize data ពី source LAN ទៅកាន់ target LAN នេះគឺជា principle របស់ asynchronous remote replication ពេលណាដែលយើងនិយាយពី replication គឺយើងត្រូវនិយាយពីរបស់ពីរ asynchronous replication ហើយនិង synchronous replication បើយើងនិយាយពី asynchronous replication បានន័យថាវាជា periodic replication ចឹងបានន័យថាពេលណាដែលយើងចង់ replicate data មិនយើង replicate ម្ដងទៅទាំងអស់ហើយបើន័យថាវាជា increment បើន័យថាវាមាន interval វាយើងចង់ replicate ប្រហែលនាទីម្ដងប្រហែលម៉ោងម្ដងអីចឹងទៅចាហ្នឹងជា asynchronous remote replication នៅកន្លែងហ្នឹងយើងមាន host យើងមាន host ដែលវាអាចធ្វើ read write ទៅលើ primary LAN ហើយ primary LAN ហ្នឹងអាចពេលខ្លះ synchronize អាហ្នឹងទៅកាន់ secondary LAN អញ្ចឹងទៅនៅក្នុងករណីនេះគេប្រើប្រាស់ WAN link បានន័យថាវាមិនសូវលឿនទេដោយសារប្រើប្រាស់ internet វាអាច high latency អញ្ចឹងទៅ compare ជាមួយនឹង dark fiber ដែល dark fiber ជា direct layer 1 ឬក៏ physical connection ដែលមាន low latency
cho nênក្នុង asynchronous remote replication គឺវាអត់ compulsory ទេដែលយើងត្រូវប្រើ dark fiber យើងអាចប្រើប្រាស់ WAN link ជា VPN IPsec tunnel ឬក៏អាចប្រើប្រាស់ local loop របស់ ISP ដើម្បីទៅ form HyperReplication link ជានៅក្នុងកន្លែងនេះយើងមាន primary land ដែល primary land ហ្នឹងពេលណាយើងធ្វើ HyperReplication ស្តៀងជាមួយនឹងយើងធ្វើខ្លួនដែរវាទៅ create snapshot នៅលើហ្នឹងហើយវានឹង send ហ្នឹងទៅ secondary cache ព្រោះយើងដឹងហើយនៅក្នុង storage system architecture ពេលណាយើងចង់ read write data យើងត្រូវទៅដំបូងទៅ front end interface បញ្ជូនឲ្យ cache by cache បញ្ជូនឲ្យ CPU ហើយនឹងរុញទៅ back end ជានេះគឺជា synchronous remote replication process ក្នុង slide នេះគេនិយាយបន្តទៅដល់ service switch over បានន័យថាម៉េចពេលណាដែល LAN មានបញ្ហាវាអាចធ្វើ service switch over ទៅកាន់ LAN ដែលអត់មានបញ្ហានៅក្នុង concept របស់ HyperReplication ពេលណាដែលយើងធ្វើ relationship ឬក៏ association between primary storage ហើយនិង secondary primary LAN ហើយនិង secondary LAN បានន័យថា secondary LAN ជា read only LAN read only បានន័យថាម៉េច read only បានន័យថាពេលណាដែលយើងចង់ write data លើនឹងអត់បានទេព្រោះឥឡូវវាកំពុងតែ send ពី primary អីអញ្ចឹងវាអត់ឲ្យ write data នៅលើ secondary LAN ហ្នឹងឯងព្រោះបើសិនជា write ទៀតបានន័យថាវាអាច lead to data invalidation ឬក៏ data inconsistency ចឹងនេះគឺជា normal production at a primary site នៅពេលណាដែលមាន disaster កើតឡើងបានន័យថា link when it disconnect ពេលណាដែល link when disconnect storage ពីរហ្នឹងឡើងស្គាល់គ្នាហើយ data synchronization between LAN ពីរហ្នឹងក៏ឡើងស្គាល់គ្នាដែរអញ្ចឹងយើងអាចធ្វើ service switch over នៅលើនេះអញ្ចឹងអានេះវាឈប់ read only ហើយវា read write ម្ដងព្រោះដោយសារតែវាអាច host ហ្នឹងវាត្រូវ read ហើយនឹង write data នៅលើ secondary storage ពេលណាដែលអានេះ app មកវិញយើងអាចធ្វើ reverse synchronization មកខាងនេះវិញបាទនេះគឺជា data recovery មិនហ្នឹងយើងនិយាយពី service switch over scenario អានេះគឺ data recovery scenario ចឹងនៅក្នុងនោះវាស្រដៀងគ្នាឥឡូវអាកន្លែងនេះដោយសារតែអា link នេះវាដាច់អញ្ចឹង standby នេះខ្លាយទៅជា primary LAN ម្ដងអានេះខ្លាយទៅជា secondary LAN ចឹងនៅក្នុងនោះវាធ្វើ service switch over គឺយើងធ្វើ data recovery បានន័យថាយើងធ្វើ data synchronization ពី primary LAN ដែលស្ថិតនៅក្នុង secondary storage ទៅនេះវិញអញ្ចឹងឥឡូវយើងបាន recover ហើយដោយសារតែនៅកន្លែងនេះវា turn ទៅ primary LAN វិញអានេះទៅជា secondary LAN វិញនៅពេលណាដែល data ហ្នឹងត្រូវបាន synchronize successfully នៅក្នុងកន្លែងនេះគេបញ្យល់យើងហេតុអីបើយើងត្រូវប្រើប្រាស់ consistency group ពេលណាដែលយើងមាន LAN ច្រើននៅក្នុង production environment យើងអាចមាន LAN 10 20អាចដល់រាប់រយអញ្ចឹងទៅឧទាហរណ៍អានេះជាតម្រូវការរបស់ organization មួយប៉ុន្តែពេលណាដែលយើងមាន LAN ច្រើនមាន LAN pair ច្រើន between DR and DC យើងត្រូវតែមាន consistency group ព្រោះនៅក្នុង consistency group ពេលណាដែលយើង deploy configuration វានឹង deploy ទៅកាន់ group តែម្ដងពេលណាដែលយើងចង់បង្កើត consistency group យើងអាចធ្វើ consistency group យើង map LAN ជាច្រើននៅក្នុង primary site ជាមួយនឹង LAN នៅក្នុង secondary site ចឹងពេលណាដែលយើងធ្វើ consistency group បានន័យថាវានឹង form relationship រវាង group នៅលើ DR ហើយនឹង group នៅលើ DC អូខេចឹងយើងត្រូវ stop replication test សម្រាប់ consistency group ឧទាហរណ៍ណាពេលយើង stop វា stop ទាំងអស់ហើយចឹងទៅចឹងបានន័យថាវាអាច save ពេលវេលារបស់យើងនៅពេលណាដែលយើងចង់ធ្វើ synchronization checking status ផ្សេងៗរបស់ LANនេះគឺជា typical application scenarios សម្រាប់ HyperReplication ចឹង scenario មានដូចជាអីគេ central your backup ចឹងអាចប្រើប្រាស់នៅក្នុង BR ហើយនឹង backup purpose មួយទៀត geo redundancy បានន័យថាមកយើងមិនមែនមាន DR DC ទេយើងមាន DC ច្រើនហើយនៅក្នុង geographical location ខុសគ្នាឧទាហរណ៍នៅក្នុង environment ធំ DC គេមិនមានមួយគេមានច្រើនហើយចឹងបើគេចង់ធ្វើ redundancy ឬក៏ geo redundancy multiple DC យើងធ្វើបែបម៉េចនៅក្នុងហ្នឹង HyperReplication វាជា solution មួយដែលយើងអាចប្រើប្រាស់ដើម្បីធ្វើ geo redundancy
geo redundancy នេះបានន័យថាម៉េចជា application scenario ដែលយើងមាន data center ច្រើនមិនមែនតែ3ទេវាអាចមានច្រើនជាង3ហើយវាអាចនៅក្នុងទីក្រុងតែមួយនៅក្រៅទីក្រុងឬក៏នៅប្រទេសផ្សេងគ្នាក៏អាចមានដែរក្នុង scenario geo redundancy ជាង geo redundancy ប្រើប្រាស់ HyperReplication សម្រាប់ intra-city ប្រើប្រាស់ asynchronous remote replication ហើយនិង intercity ប្រើប្រាស់ asynchronous remote replication នៅក្នុងនេះគេ recommend asynchronous remote replication ច្រើនជាង synchronous remote replication ដោយសារតែយើងពេលណាយើងប្រើ synchronous remote replication គឺវាត្រូវការ high link bandwidth low latency ដែល customer ពិបាកនឹង meet requirement ហ្នឹងដោយសារវាត្រូវប្រើប្រាស់ dark fiber ដែល very stable ដើម្បីធ្វើឲ្យមាន data consistency រវាង source LAN ហើយនិង target LAN ជាងទៅជា recommendation យើងអាចប្រើប្រាស់តែ asynchronous remote replication គឺអូខេនៅក្នុងនេះ central DRM backup ជាងយើងអាចប្រើប្រាស់ដើម្បីធ្វើ synchronous remote replication maximum distance ជា maximum distance បើពេលណាយើងប្រើប្រាស់ asynchronous remote replication អត់មាន restriction ទេឲ្យតែមាន IP connectivity គឺអាចធ្វើ synchronization បានហើយអូខេចឹងគឺវា run based ទៅលើ IP based ទៅលើ TCP IP infrastructure ចឹងយើងអាចថាវាអត់មាន restriction ទៅលើ distance ទេចង់ប្រមាណគីឡូទៅអត់ខ្វល់ទេអានេះក៏អញ្ចឹងដែរពេលណាយើងធ្វើ asynchronous remote replication គឺ there is no restriction on on distance គឺវាមាន limitation លើ distance នេះដោយសារតែវាប្រើប្រាស់ IP ចឹងឲ្យទៅ ping ស្គាល់អូខេនេះគឺជា central DRM backup scenario ចឹងនៅក្នុងកន្លែងហ្នឹងយើងអាចមាន secondary LAN ច្រើននេះគឺជា host ចឹងនៅក្នុងកន្លែងនេះយើងអាចមាន primary LAN វាធ្វើ replication មកនេះវាធ្វើ replication មកនេះចឹងនេះគឺជា scenario នៅក្នុង central DR ហើយនឹង backup មួយវិញទៀតយើងអាចប្រើប្រាស់ជា additional software របស់នៅក្នុង Huawei គេមាន tool មួយឈ្មោះមិន tool ទេវាដូចជា backup software ឈ្មោះ BC Manager ជាង BC Manager គេមាន e-replication feature ដែលយើងអាចប្រើប្រាស់ដើម្បីធ្វើ periodic manage service ផ្សេងៗតាក់ទងជាមួយនឹង e-replication គឺនៅក្នុងកន្លែងនេះយើងមាន BC Manager e-replication agent ចឹងនេះអាចជា VM ឬក៏អាចជា physical device ដែល run BC Manager software ចឹងវាអាច control ទៅលើ storage ថាតើគួរ replicate ណាអត់គួរ replicate ណាចឹងទេដើម្បីធ្វើ HyperReplication យើងត្រូវមាន step ច្រើនដើម្បីធ្វើវាយើងត្រូវមាន license យើងត្រូវបង្កើត logical port អញ្ចឹងយើងបានរៀននៅក្នុង storage networking logical port អាចមានរូបរាងច្រើនយើងអាចដាក់ទៅលើ physical port ក៏បានយើងអាចបង្កើតជា VLAN interface យើងអាចបង្កើតជា port bonding ជា combination រវាង physical port ច្រើនហើយយើងអាច configure link aggregation protocol នៅលើ port ហ្នឹងឬក៏ LACP ចឹងនៅពេលណាដែលយើងបង្កើត logical port គឺយើងមាន option ច្រើនបើមិនជានៅក្នុងករណីដែលយើងអត់មាន layer 3 device ដើម្បីធ្វើ route ឲ្យយើងទេយើងអាចធ្វើ manage route exactly នៅលើហ្នឹងយើងអាចធ្វើ static route នៅលើ storage system បាទបើមកទៀតយើងត្រូវមាន user authentication ដើម្បី make sure ថាយើងមានusername and password ដើម្បីធ្វើ pair មួយទៀតយើង add remote device ឥឡូវយើងមើលកន្លែងនេះពេលណាដែលយើងបង្កើតដំបូងស្អីដែលវាឲ្យយើងធ្វើគឺ select ពីនេះពេលណាយើងចង់ធ្វើ replication គឺគេឲ្យយើង select ហើយប៉ុន្តែ by default យើងអត់ select អីក៏ដោយគឺវា select asynchronous ឲ្យដូចយើងបាន talk មានអញ្ចឹងពេលណាដែលយើងប្រើយក asynchronous បានន័យថាវា minimize impact យើងអត់ត្រូវការ bandwidth ធំអីទេសមល្មមទៅបានទេចឹង remote device away from source device and low bandwidth is available តែនេះអត់ទេណា data synchronization in real time ensuring maximum data consistency and minimum data loss ចាំបានន័យថាវាព្យាយាម maximize data consistency
ប៉ុន្តែវាត្រូវមាន bandwidth ធំ high low latency high remote device ត្រូវតែ close proximity បានន័យថាត្រូវតែនៅជិតគ្នាជាមួយនឹងtarget device ចឹងនៅក្នុងកន្លែងហ្នឹងឧទាហរណ៍ថាខ្ញុំយក LAN ពេលណាខ្ញុំចុច next វាឲ្យខ្ញុំបង្កើត consistency group ប៉ុន្តែកន្លែងនេះវាឲ្យត្រូវយើង select remote device អូខេដូចនៅ slide យើងនៅ slide យើងគេឲ្យយើង add remote device គេនេះ add remote device អានេះដោយសារខ្ញុំអត់មាន device មួយទេខ្ញុំអាចកើតទេអានេះយើងឲ្យ add លើ FC តែជាទូទៅយើងឲ្យ iSCSI អានេះគេឲ្យយើងបាយ username password ដោយមេរៀនដែលបានបរៀនយើងចឹងបើសិនជាយើងមាន network connectivity ហើយយើងមាន logical port ready ពេលណាដែល storage ពីរហ្នឹងស្គាល់ IP គ្នាកន្លែងនេះយើងគ្រាន់តែ IP របស់ target storage គឺអាចឲ្យ target storage ហ្នឹងវា form relationship ជាមួយនឹងអានេះបានហើយត្រូវមាន username password ដើម្បី form relationship